ជោគជ័យមិនមានទេបើយើងមានលេះច្រើនពេកហើយយើងងាយបន្ទោសអ្នកដទៃតែមើលខ្លួនឯងឡើងវិញនៅផ្ទះគាត់គ្រាន់តែលាងកែវខ្ញុំលើកឧទាហរណ៍ជាក់ស្ដែងមួយចោះគ្នាមកពីខេត្តធ្វើការនៅតែលំដាប់ផ្កាយមេគាត់អ្នកគ្រប់គ្រងហ្នឹងគាត់ថាអូនឯងជូតកន្លែងនេះបន្តិចគាត់នោះទៅចូលធ្វើការផងឧស្សាហ៍ជូតមកគាត់នោះក៏ដើរទៅបាត់ហួសទៅមើលកន្លែងផ្សេងទៀតទៅមកវិញគាត់ថាអូនជូតនៅជូតហើយបងអើអញ្ចឹងជូតថែមតិចទៀតហ៎អញ្ចឹងជូតស្អាតគាត់ទៅបាត់ទៀតមកវិញគាត់ថាអាអូនកន្លែងនេះមិនក៏នៅអត់ស្អាតអញ្ចឹងអាអូននោះពីរដងហើយដាក់អាប្រដាប់ជូតនឹងទល់ចង្កេះគាត់ថាបងគ្រាន់តែករោដើរនេះស្អាតជាងកន្លែងដេកខ្ញុំឆ្ងាយណាស់បងអើយឃើញទេមានន័យថាម៉េចពាកស្អាតដូចគ្នាបើយើងសរសេរសន្មតថាគាត់ចេះអក្សរស្អាតមានបន្តអត់អត់ទេពាកថាស្អាតដូចគ្នាប៉ុន្តែអត្តន័យរបស់យើងអ្នកគ្រប់គ្រងនៅសន្តាគារលំដាប់ផ្កាយសំបីតែលើកកែវឬក៏លើកយកចានអាកយៅដៃរបស់យើងនេះអាជាប់មួយកែវហ្នឹងសឹងតែមិនមានផងប៉ុន្តែគាត់ទឹកមកពីខេត្តរបៀបរបបក្នុងគ្រួសាររបស់គាត់ផ្សេងលើកកែវឲ្យយើងធ្វើតេសហ៎បងហូបទឹកហ៎បងដកតែដៃមកកយៅដៃគាត់នៅកវ៉ាមវ៉ាមនៅនេះមិនស្រួលកែវហ្នឹងនិយាយពីដាមទឹកអានេះសុំទោសបងមិនមែនជាការប្រមាថអីទេលំដាប់នៃការរស់នៅផ្សេងគ្នាអញ្ចឹងយើងជំនួសឲ្យការដែលយើងនិយាយច្រើនយើងទៅសេច្រើនបងថតរូបភាពទៅចានបងរៀបរបៀបម៉េចម៉ាស៊ីនបោករៀបរបៀបម៉េចឆ្នាំងរៀបរបៀបម៉េចកបិតរៀបរបៀបម៉េចបងរៀបម៉ាសាអញ្ចឹងហើយបងថតឲ្យគាត់មើលហើយដាក់លេខទៅឬក៏ដាក់លេខមិនបានទេរូបកបិតហ្នឹងឯងជារូបភាពយើងប្រស្រ័យតាក់ទងជាមួយគាត់ជារូបភាពពេលដែលគាត់ដកកបិតហ្នឹងចេញណាគាត់ដល់បងកលេចឆាច់ឃើញកបិតហ្នឹងបាត់មកតែដល់ពេលយកកបិតហ្នឹងមកដាក់ភ្ជួរវិញពេលដែលខុសកន្លែងក៏គាត់ដឹងដែរពីព្រោះកបិតហ្នឹងភ្ជួរនឹងអាដីគូលហ្នឹងបងគូសាកមើលគូរៀងមើលតាហ៊ានតែមិនយកមកដាក់តែហ្នឹងវិញគឺខុសហ្មងបងបញ្យល់គាត់ហើយមួយទៀតកូនយើងនេះក៏មកដេញមិនស្រួលមិនមែនតែកូននេះកូនដោះស្បែកជើងដោះសោមជើងអាសោមជើងនៅណេះអាខោលីអូននៅនោះអាអាវយឺតនៅនោះអាងតែគេជាឈ្នួលយើងពរាយគ្មានគិតណាគេទៅនៅជាមួយយើងមិនន ៅពេលដែលពូថៅយើងរិលឃើញទេឃើញរិលអត់នេះពូថៅយើងរិលពេលដែលយើងទៅកាប់ពីមួយថ្ងៃទៅមួយថ្ងៃឃើញយើងប្រឹងហ៎ប៉ុន្តែលទ្ធផលដែលយើងកាប់បានហេតុអីបានវាតិចប៉ុន្តែក្នុងដៃរបស់យើងនេះមានពូថៅមានពូថៅជាឧបករណ៍ដែលយើងចូលទៅកាប់អញ្ចឹងគេផ្ដល់ឱកាសឲ្យយើងហ៎ហើយយើងជាអ្នកស៊ីឈ្នួលកាប់អស់ត្នេះប៉ុន្តែលើសពីនឹងទៀតអស់គេមានច្រើនសម្រាប់ឲ្យយើងកាប់កាលណាដែលយើងកាប់បានច្រើនផលិតភាពការងាររបស់យើងបានច្រើនលុយគេឲ្យយើងច្រើនហើយកាលណាដែលយើងច្រើនលើសផែនការគេគុណលុយថែមឲ្យយើងទៀតជាឱកាសរបស់យើងហ៎ឱកាសមានលុយទិញឡានជីហ៎ឱកាសមានលុយទិញផ្ទះនៅហ៎ហើយយើងមានកម្លាំងហ៎យើងគោរពពេលវេលាយើងគោរពប៉ុន្តែពេលដែលយើងទៅកាប់បែរជាឧបករណ៍នៅក្នុងដៃរបស់យើងហ្នឹងវាអត់មុតយើងមានបថៅដែលធ្វើពីដៃចេះដែកនឹងមិនស្រួលដែកថែបទៀត
ប៉ុន្តែពូថៅយើងរិលពូថៅយើងរិលបាទពូថៅយើងរិលគូដូចជាមានរូបពូថៅមួយបាទនៅពេលដែលសមើហ៎នេះនៅពេលដែលពូថៅយើងរិលឃើញទេឃើញរិលអត់នេះពូថៅយើងរិលពេលដែលយើងទៅកាប់ពីមួយថ្ងៃទៅមួយថ្ងៃឃើញយើងប្រឹងហ៎ប៉ុន្តែលទ្ធផលដែលយើងកាប់បានហេតុអីបានវាតិចដោយសារអីដោយសារយើងអត់ប្រឹងហ៎យើងប្រឹងដោយសារយើងអត់គោរពពេលវេលាហ៎យើងគោរពដោយសារតែអត់មានការងារធ្វើហ៎មានឃើញហ៎ប៉ុន្តែហេតុអីបានជាយើងអត់អាចទៅយកលុយបានច្រើនគឺដោយសារ tools ដោយសារឧបករណ៍ដែលយើងយកទៅប្រើនេះគឺជាឧបករណ៍ដែលរិលអញ្ចឹងគ្រូចង់រំលឹកគ្នាយើងទាំងអស់គ្នាដូចបរិសម្នាក់ដែលស៊ីឈ្នួលពោះអស់ហ្នឹងអញ្ចឹងទីផ្សារគឺសបោការងារឲ្យយើងធ្វើដើម្បីយកលុយហើយយើងជាមនុស្សដែលឧស្សាហ៍ព្យាយាមនេះរាងកាយយើងកំឡុងពលាំងមមមួនមែនទេយើងឧស្សាហ៍យើងគោរពពេលវេលាយើងតស៊ូហើយប៉ុន្តែជាអកុសល knowledge ដែលយើងកំពុងមាននៅក្នុងខ្លួនចំណេះដឹងដែលយើងកំពុងមាននៅក្នុងខ្លួនគឺជាចំណេះដឹងដែលរិលទី2ជំនាញដែលយើងចេះដែលយើងកំពុងចេះយកទៅធ្វើការនេះគឺជំនាញហ្នឹងអ្នកខ្លះយើងចេះអត់ច្បាស់លាស់យើងចេះមិនច្បាស់លាស់ហើយនៅពេលដែលយើងទៅបំពេញការងារយើងធ្វើបណ្ដើយើងមានផ្នែកគំនិតអវិជ្ជមានបណ្ដើយើងថាទោះបីជាប្រឹងយ៉ាងណាក៏វាអត់មានបានអីដែរទោះបីជាយើងប្រឹងខ្លាំងជាងនឹងទៀតក៏វាអត់មានប្រយោជន៍អីដែរអញ្ចឹងយើងចាប់ផ្ដើមលីលំនឹងការខ្ជិលហ្នឹងមែនទេហើយចាប់ផ្ដើមតនេខ្លះអីខ្លះយើងអត់សូវបានសំលៀងខ្លួនឯងទេអញ្ចឹងបងប្អូនទៅវិញគូរូបបឋៅនេះមួយមួយម្នាក់បាទប៉ុនប៉ុននេះបានទេនេះប៉ុនប៉ុននេះនេះប៉ុនប៉ុនกระดาษនេះគូមួយមួយម្នាក់កុំខ្វល់រឿងស្អាតសំខាន់ឲ្យតែយើងយល់ពីគោលគំនិតតោះនេះមិនបាច់សំខាន់រឿងស្អាតទេតែបើចង់ស្អាតទៅសាលារចនាឲ្យគេគូតោះនេះបើសិនជាបងប្អូនមានអ្វីមួយដែលរំលឹកយើងឲ្យយើងកាន់តែជឿជាក់លើខ្លួនឯងបងប្អូននឹងមានលុយកាន់តែច្រើនសាក់របស់អ្វីដែលយើងចេះអ្វីដែលយើងឮអ្វីដែលយើងចាំវាមិនដូចគ្នាវាមិនប្រកាសថាពេលដែលយើងអនុវត្តវាអញ្ចឹងទេចំណុចត្រង់ហ្នឹងដែលបញ្ជាក់ថាមនុស្សចេះដូចគ្នាប៉ុន្តែទៅធ្វើការមិនបានចេញផលខុសគ្នាមែនទេបងប្អូនខ្ញុំអ្នកអនុវត្តមែនអ្នកទ្រឹស្ដីនិយមទេអញ្ចឹងខ្ញុំអត់សូវខ្វល់រឿងចេះប៉ុណ្ណាទេសំខាន់ធ្វើចេញលទ្ធផលប៉ុណ្ណាហើយពេលដែលធ្វើនោះសុចរិតប៉ុណ្ណាស្មោះត្រង់ប៉ុណ្ណាមានការទទួលខុសត្រូវប៉ុណ្ណាមានគុណធម៌ប៉ុណ្ណាគឺខ្ញុំវាស់ឲ្យបន្ទុកតាមហ្នឹងតោះនេះបងប្អូនអញ្ចឹងពេលដែលខ្ញុំចេញសកម្មភាពទី1នេះខ្ញុំកំពុងតែអាណិតលោកគ្រូអ្នកគ្រូរបស់ខ្ញុំទាំង4នាក់មកព្រឹកមករសៀលគាត់បានបង្រៀនបងប្អូននៅរឿងរ៉ាវជាច្រើនខ្ញុំកំពុងតែគិតថាពេលដែលបងប្អូនត្រឡប់ទៅវិញបងប្អូនយកអីទៅអនុវត្តពេលដែលបងប្អូនត្រឡប់ទៅវិញដឹងថាយកអ្វីទៅអនុវត្តពេលដែលបងប្អូនអនុវត្តតើវារបេះរបស់ប៉ុណ្ណា
Ca nghiệp đai bong bon kopong tae kan kư chi ca nghiệp đai prakop đai mottana hiep pu jeung ma thveu neak nak nom ke jeung ma thveu me ke mae na bong bon khom nyei oy samanh ke chuol jeung dambei ma dos srai panha ke man men chuol jeung oy os luy hai kaen chamnai hai mau bong kaet panha oy mchach krom hun chư khu bá vờ mục đại sao vật đầm miên đã bỏ dưỡng đi mẹ nói bảo bụng nì dây ở clay kê chua dương mở rô lùi mẹ chua dương ở mà chai lùi thay em đi mẹ nói chú bác hát bằng bụng này chân dương mặt ai chìa mà nút sra sra tê dương mặt ai chìa mà nút poi poi tê cứ trời tê chìa mà nút khlâm hai đứa trẻ hỏi cả áp hình vật luôn ấy, cả sầm liên luôn ấy, cứ tay tay chỉ riêng sầm khăn. Toàn nói bằng vốn, chú bà hát lại nữa. Khơi cả chút mùi tôm đi, mà nút chỉ cho ra tay tay ngay sầu xa. Bọn tay, bảo phúc bảo bảo vía cứ nơi không phó khổ. Mày nế, hỏi nơi ti, đại vì miên, chuồng vì soi mẹ nói bằng một con tài ông nát nơi sổ bần ông nát nơi đây sừng khâm đại vì miên tết sơn nặng vì say khai từ chìp ca chuột đờ sạch sạch quần lộ mùi đại trình bị bằng phụ bàn khăn khom bằng trái khai từ chìp ca chuột. Mỗi bộ cơ lực chỉ trọng, tí phí bộ cơ lực chỉ bầm nổ. Bộ cơ lực chỉ trọng, miền này thá, vọt tầm miền đó bà cót, chôl máu, chui rộng bàn prạ châm ninh. Chui rộng bàn prạ châm ninh. Khu dương, hóa ngay nâng, dương chỉ trọng, rồi cơ dương chỉ bầm nổ. Bầm nổ cứ miền này thá, chua bộ cơ lực mà nẹ nâng máu, bằng cơn chậm nay lưu quạt hơi bàn tay miên chậm nâu màu bình đi lấy bà sân chia dương trên nè ở bộ lực mình toàn miên bộ lực mà nè nâng máu dương ăn chậm nay lưu bạc hai quạt đấy mình chăng đọc bê dương chua bộ lực mà nè nâng máu mình tới cơn chậm nay lưu bạc hai quạt hay bơ bà mùi khai cơ rồi mạch nam cơ rồi dương nơi tới chậm nay lưu quạt hay miên chậm nâu bị quạt phóng năng xua ta ta quạt chỉ trọp rưu cơ chia bầm nâu bà dương mình trăm tay chia bầm nó hay mình trăm tay cót mà phơi cá cá ơn chậm nay hay mình miên chậm nó trôi bị trọ qua đây cót bằng cá ở rương ở dương đọc tam phơi điện toàn đấy bằng cá rương ở dương đọc điện sầm nút xua tay dương cho con mà thơi ba giờ mà thơi mình mén cho máu đầm bẫy bằng cá chậm luôn ơi dương sư lúc nít đi xong lưu cũng thì họ xong miên tại con lan trong pin nhạc miên mùi này nè nhóm là vô lập nắng nhóm trời cá nẹ chui đầm bấy mà chui nhóm khổng cả bạc bó khổng cả bạc lán mà chui nhóm khổng cả rịp trọng lán xong bấy ta lán thu cóng cho bách xong vô được sắp này à ca nghiên chân chân cho bách xong phơ mến xong phơ mình ca hết đi. Bọn ta dương ta đang thả anh à át phư tràn bàn phò tích anh à át phư tích bàn phò tràn dương ta chế át tỷ phiếp càng nghe bà dương đã át tỷ phiếp càng nghe bà dương mình này chẳng ọt chẳng chống chướng sô phiếp bò rò pì nẹ máu đâm bây mà chui khí ông mà chui khí ông tam ấy khá là tì mùi tục đạ lan ở bàn lỗ thay ra xa lan ở bàn lõ, anh em ai lan ở bàn lõ, chui bọc xong, bê được xong từ đó cả lấy, xong chót, hay cả lấy khá ổn mình cả lấy chót, vô lan từ chót ná chót tư. Công vô lan xong từ đất này nà nó chô tiệt sản á, chô bằng cả lô, rư có vô lan xong từ trẻ tam lâu, anh em vừa ổn trời cái ta bạc cách bà dương tiết. Mê nè, chẳng ổn. Bà, mùi tiết cứ phơ kịch ca nghe để trở phơ bà bán năng công phơ ca nghe tình lại nè đại việc bà bó tờ đọc luôn anh
អានេះជាអ្វីដែលខ្ញុំត្រូវការគាត់មកជួយមិនចឹងដល់ពេលមកអាការងារនឹងដែលគាត់ត្រូវធ្វើហើយបែរជាគាត់អន់ចិត្តនឹងគ្នាមិនសុខចិត្តនឹងគ្នាធ្វើការមិនចុះសម្រុងគ្នាមកបង្កើតចំនួនឲ្យខ្ញុំត្រូវជួយសម្របសម្រួលអ្នកទាំងពីរនឹងទៀតខ្ញុំសួរខ្ញុំអញ្ជើញមកធ្វើអីខ្ញុំមិនមែនអញ្ជើញមកដើម្បីឲ្យអស់ប្រាក់ខែខ្ញុំហើយឲ្យលវលខ្ញុំទៅជួយពលុតភ្លើងទៀតមកធ្វើអីបើមកមិនផឹកអស់វាច្បាស់មែនទេអញ្ចឹងអត់ឥឡូវសួរខ្លួនយើងជាទ្រពឬក៏ជាបំណុលបើសិនជាយើងទ្រពយើងត្រូវប្រកាន់ភ្ជាប់នឹងការលើកទឹកចិត្តរាល់ទង្វើដែលយើងធ្វើទៅរកគោលដៅរបស់យើងមិនធ្វើដោយសារសម្ពាធទេហើយបើចង់ធ្វើទៅរកគោលដៅរបស់យើងបងប្អូនត្រូវមានស្មារតីយើងដឹងពីរឿងបថៅហើយបថៅហើយនឹងរណានេះអត់មានអីខុសគ្នាទេបាទបើវារិលយើងគ្មានជំរើសអីក្រៅពីទៅសែបគប់នឹងដែលឆាបទេតោះណាបងប្អូនហើយពេលដែលឆាបកុំឆាបឲ្យតែគេកោតកាន់អញ្ចឹងឆាបអញ្ចឹងវាមុតទេអីអ្នកខ្លះអូប្រឹងធ្វើឲ្យគេមើលឃើញតែខ្លួនឯងប្រឹងអត់ប្រយោជន៍ណាមែនទេបាទហើយបើថាថ្មិញវាវិជដែលឆាបនឹងឆាបជួយមិនបានទេមានតែញួរទេអញ្ចឹងហ៎បាទអញ្ចឹងកាដូរបស់ខ្ញុំឲ្យបងប្អូនមានស្មារតីជោគជ័យទាំង3នេះយកមកផ្ទាំងនេះទៅដាក់នៅ office អាចជោគជ័យទី1បងប្អូនត្រូវមានស្មារតីថា whatever you do to learn បងប្អូនធ្វើអីក៏ដោយធ្វើដើម្បីរៀនបាទធ្វើដើម្បីរៀនបាទទី1អីគេ whatever you do to learn យើងមកធ្វើការគឺយើងមកធ្វើដើម្បីរៀនអ្វីដែលយើងមិនទាន់ចេះមែនទេទី2 whatever you do your best យើងធ្វើអីក៏ដោយធ្វើឲ្យល្អធ្វើឲ្យអស់ពីលទ្ធភាពពីព្រោះ whatever you do for yourselfនេះជាស្មារតីដែលបុគ្គលិករបស់ខ្ញុំដែលគាត់ធ្វើការងារនៅអនឡាញខាងក្រោមហ្នឹងគឺគាត់មានស្មារតីប្រកាន់ភ្ជាប់បែបហ្នឹងហើយអ្នកទាំងអស់នេះធ្វើកិច្ចការងាររបស់គាត់គឺធ្វើដោយយកចិត្តទុកដាក់ធ្វើប្រកបដោយភាពយកចិត្តទុកដាក់ហើយធ្វើប្រកបដោយការទទួលខុសត្រូវតោះណាបងប្អូនទី1 whatever you do to learn complete whatever you do your best how whatever you do could do for yourselves ហើយអាហ្នឹងបងប្អូនអាចធ្វើបាននៅ office យើងរៀងខ្លួនមែនទេហើយបើចង់បានរូបនេះទៅថតនៅ library សាមឌីហើយដាក់រូបខ្លួនឯងទៅហើយផ្ញើឲ្យគ្រូរូបហ្នឹងគ្រូយកមកជំនួសរូបនេះវិញអូខេគ្រូចូលរួមប៉ុណ្ណឹងណា